ស្នងការខេត្តកំពង់ធំអះអាងថាលោកសុនឆយបំភ្លឺការពិតដែលថាប៉ូលីសចរាចរណ៍ផាកពិន័យមិនត្រឹមត្រូវក្រុមការងារប្រតិបត្តិការរហ័សនៃស្នងការនគរបាលខេត្តកំពង់ធំជម្រាបជូនសាធារណជនអ្នកលេងបណ្ដាញសង្គមនិងម្ចាស់ករណី Facebook ឈ្មោះសុនឆយកាលពីថ្ងៃទី6ខែឧសភាឆ្នាំ2025បានបង្ហោះខ្លឹមសារពាក់ព័ន្ធនឹងសមត្ថកិច្ចនគរបាលពិនិត្យល្បឿនឲ្យបានជ្រាបថា1ការដាក់គោលដៅត្រួតពិនិត្យល្បឿនគឺអនុវត្តតាមគោលការណ៍និងកម្មវិធីត្រួតពិនិត្យដែលមានការឯកភាពពីថ្នាក់ដឹកនាំត្រឹមត្រូវមិនមែនជាការដាក់កុងត្រូលជជុះទេ2ការអនុវត្តច្បាប់ផ្អែកតាមអនុក្រឹត្យលេខ39បានចែងកំណត់អំពីអំពើល្មើសល្បឿនពី1គីឡូម៉ែត្រដល់19គីឡូម៉ែត្រក្នុង1ម៉ោងត្រូវពិន័យអន្តរការជាទឹកប្រាក់120,000រៀលនិងដកពិន្ទុបិណ្ឌបើកបរមួយពិន្ទុដោយឡែករថយន្តម៉ាកតាកូម៉ាពណ៌សពាក់ស្លាកលេខភ្នំពេញ 2BH 8514បើកបរល្បឿន93គីឡូម៉ែត្រក្នុង1ម៉ោងលើសល្បឿនកំណត់ក្នុងច្បាប់ចរាចរណ៍ផ្លូវគោក13គីឡូម៉ែត្រក្នុង1ម៉ោងត្រូវពិន័យចំនួន120,000រៀលតែអ្នកបើកបរមិនបាននិយាយតវ៉ាអ្វីទេគ្រាន់តែទម្លាក់លុយ40,000រៀលនៅលើតុហើយក៏ដើរចេញទៅនគរបាលជំនាញយើងធ្វើការខត់មិនទាន់ចំពោះរថយន្តម៉ាក OX 330ពណ៌ផ្ទៃមេឃភ្នំពេញ 2AI 9132បើកបរដោយបុរសម្នាក់ជាអ្នកបើកបររថយន្តរបស់លោកសុនឆយល្មើសល្បឿន18គីឡូម៉ែត្រក្នុង1ម៉ោងពេលនោះនគរបាលចរាចរណ៍យើងបានសុំប័ណ្ណបើកបរដើម្បីធ្វើការត្រួតពិនិត្យហើយធ្វើការអប់រំនិងអញ្ជើញឲ្យគាត់បន្តដំណើរសូមបញ្ជាក់ថាក្នុងច្បាប់ចរាចរណ៍មិនមានការផាកពិន័យ240,000រៀលដោយការលើកឡើងរបស់ករណី Facebook សុនឆយឡើយ3ការថតរូបនៅគោលដៅត្រួតពិនិត្យល្បឿនរបស់នគរបាលយើងមិនបានគំរាមអ្នកថតឡើយតែបានសំណូមពរកុំឲ្យថតព្រោះនគរបាលកំពុងបំពេញភារកិច្ចការបង្ហោះរបស់ករណីឈ្មោះសូនឆយជាការបំភ្លឺគ្មានមូលដ្ឋានច្បាស់លាស់ដូច្នេះស្នើដល់សាធារណជនមេត្តាជ្រាបនិងស្នើដល់ម្ចាស់ករណី Facebook ឈ្មោះសូនឆយចុះផ្សាយកែតម្រូវឡើងវិញ។